នេះនៃវរណៈនេះគឺលោកសំដែងវចនដ្ឋៈដោយប្រើអត្ថរិរិយគឺនិវរេនតៃតិនិវរណានេះពាក្យថាហាមឃាត់នេះដើម្បីរំលឹកតែច្បាស់លោកបន្ថែមពាក្យថាឈានណាតិកម្មនៅខាងដើមគឺដើម្បីបង្ហាញឲ្យឃើញថាហាមឃាត់កុសលមិនត្រឹមតែពុគ្គុសលធរថ្នាក់ទាបទេសូម្បីកុសលធរថ្នាក់ខ្ពស់ដូចជាឈានជាដើមក៏និវរណៈនេះហាមឃាត់មិនឲ្យកើតឡើងនៅក្នុងវចនដ្ឋថាឈានណាតិកម្មនិវរេតៃតិនេះគឺពោលដោយត្រង់ចំពោះកាមឆន្ទៈនិវរណៈតែម្ដងពីព្រោះសភាពដែលហាមឃាត់ឈានមិនឲ្យឈានកើតឡើងបានឬឈានដែលកើតឡើងហើយឲ្យសាបសូន្យទៅនោះគឺបានចំពោះក្នុងកាមឆន្ទៈនិវរណៈពីព្រោះម្សិលមិញយើងបានសិក្សាវចនដ្ឋរបស់កាមឆន្ទៈនិវរណៈហើយថាគឺជាសភាពនៃលោភៈដែលបានដល់រាគៈដែលមានកម្លាំងរាគៈដែលមានកម្លាំងនេះគឺរមែងប្រព្រឹត្តទៅពេញចិត្តនៅក្នុងកាមគុណទាំង5កាមគុណទាំង5គឺជាធម៌ដែលបដិបកដល់ឈានដូច្នេះវចនថៈដែលលោកសំដែងនៅក្នុងទីនេះគឺលើកឡើងចំពោះកាមឆន្ទៈនិវរណៈដោយត្រង់ពិតមែនតែនៅក្នុងបទបាលីនេះបទវចនថៈនេះមានប្រើពាក្យថាអាទិស័ព្ទនៅខាងចុងក៏ដោយដោយរូបព្រមយកកុសលធម៌ដទៃទៀតផ្សេងអំពីឈានក៏ដោយក៏ប៉ុន្តែដោយការលើកឡើងនៅក្នុងវចនថៈនេះគឺជាអល់បង្ហាញដែលលើកពាក្យកុសលថ្នាក់ឈានជាប្រធានអញ្ចឹងគឺពាក្យថាឈានណាតិកម្មនេះពាក្យថាឈានអ្នកដែលយើងញែកចេញអំពីគ្នាអំពីអតិស័ព្ទដែលរូបរួមដល់ពុគ្គលដទៃទៀតនោះគឺជាការចំអល់បង្ហាញដល់កាមឆន្ទៈនិវរណៈដោយត្រង់កាមឆន្ទៈនិវរណៈនេះគឺជាសភាពលោកទាំងមូលដែលលោកអធិប្បាយទុកនៅក្នុងដីកាដំបូងគឺលោកបញ្ជាក់ថាសភាពលោកដោយទូទៅសភាពពេញចិត្តក្នុងអារម្មណ៍ទៅទូទៅដែលវាចរូបរាគៈនិងអរូបរាគៈរមែងរាប់បញ្ចូលបាននៅក្នុងកាមឆន្ទៈទាំងអស់ពីព្រោះនៅក្នុងន័យខ្លះត្រង់កម្ពីបឋានគឺប្រងសំដែងថាអរូបេកាមឆន្ទៈនិវរណំបដិចៈឧទ្ធចៈនិវរណំដែលការលោកបានលើកព្រះបាលីត្រង់កន្លែងនេះយកមកអធិប្បាយដោយសភាពឃើញថាលើកយកនិវរណៈមកខាងដើមពីព្រោះនិវរណៈនេះរមែងប្រព្រឹត្តទៅជាបដិបកដល់អង្គឈានពីព្រោះនិវរណៈដែលជាកាមឆន្ទៈនេះគឺមានសភាពប្រព្រឹត្តទៅដោយការពេញចិត្តគឺបានដល់រាគៈដែលប្រព្រឹត្តទៅនៅក្នុងកាមគុណទាំង5ក៏ប៉ុន្តែ
ដែលលោកលើកឡើងទៅក្នុងគម្ពីរបឋានដែលព្រះដេកាចារ្យលោកអានព្រះពុទ្ធវចនៈនេះគឺលោកចង់បញ្ជាក់ថាអុទ្ធចៈនិវរណៈក្តីរមែងកើតឡើងបានដោយអាស្រ័យកាមឆន្ទៈនិវរណៈនៅក្នុងអរូបភូមិបាទអញ្ចឹងយើងឃើញថានិវរណៈដែលប្រព្រឹត្តទៅគឺជាសភាពដែលជាគ្រឿងរារាំងចំពោះឈានដែលធ្វើឲ្យឈានកើតឡើងហើយសាបសូន្យទៅក៏មានប៉ុន្តែដីកាលោកឲ្យនៃយ៉ាងទូលាយដែលបានលើកយកមកកាលអំពីម្សិលមិញគឺមិនត្រឹមលើកយកចំពោះតែឈានទេសូម្បីតែកុសលធម៌ដតៃទៀតដែលមិនទាន់កើតឡើងក៏មិនអាចកើតឡើងបានព្រោះតែនិវរណៈនេះហើយសូម្បីកុសលធម៌ដតៃដែលកើតឡើងហើយក៏មិនអាចនឹងចម្រើនតទៅទៀតបានរមែងសាបសូន្យទៅពីព្រោះថាន ীতি របស់ធម៌ដែលមានបច្ច័យមានសភាពបដិបៈដល់គ្នានឹងគ្នានោះគឺសភាពលំដាប់របស់សភាពលំដាប់របស់ធម៌ដូចជាថៃអ្នកមិទ្ធិគឺមានសភាពជាបដិបៈដល់សភាពនៃការបដិបត្តិអុទ្ធចៈកកចៈក៏ដូចគ្នាជាពុធរដែលមានសភាពធ្វើឲ្យចិត្តនឹងនឿយហត់ធ្វើឲ្យចិត្តនឹងនឿយណាយធ្វើឲ្យចិត្តនឹងមិនស្ងប់អញ្ចឹងការចម្រើនការបដិបត្តិនៅក្នុងការបំពេញកុសលក៏មិនអាចនឹងចម្រើនឡើងបានដូច្នេះតើធ្វើឲ្យពុគ្គសលធរដែលចម្រើនឡើងហើយនឹងសាបសូន្យទៅវិញបានអញ្ចឹងតើវចនថៈដែលព្រះដេកាចារ្យលោកបានអធិប្បាយគឺថាមានសភាពរារាំងមិនឲ្យពួកកុសលធម៌ដតីដែលមិនទាន់កើតឡើងគឺមិនឲ្យកើតឡើងបានហើយកុសលធម៌ដតីដែលកើតឡើងហើយគឺឲ្យសាបសូន្យទៅវិញពីព្រោះតែមានសភាពនៅហត់មានសភាពនៅណាយមានសភាពមិនស្ងប់មានសភាពក្តៅក្រហាយជាមួយនឹងការបំពេញនៅអំពើល្អហ្នឹងអញ្ចឹងអំពើល្អគឺក៏កុសលជាដើមដែលខ្វះសេចក្តីព្យាយាមដើម្បីនឹងចម្រើនឲ្យកើនឡើងថែមទៀតគឺថារមែងនឹងសាបសូន្យទៅបានដូច្នេះនៅក្នុងនិវរណៈនេះកាលបពូលដោយសរុបអង្គធរបរមត្ថយើងឃើញថាបានទៅដល់សភាពពុធរដែលជាលោភៈតោសៈថៃនៈមិទ្ធៈអតិចៈកបចៈវិជិកិច្ឆាហើយនឹងមោហៈពីព្រោះកាមឆន្ទៈនិវរណៈនេះគឺបានដល់លោភៈចេតសិកដែលមានកម្លាំងច្រើនបាទពីព្រោះសភាពរបស់លោភៈពេលណាដែលមានកម្លាំងតិចលោកលើកឡើងថាក៏មិនទាន់បានជាធរដែលជាបដិបៈដល់ដល់ឈានប៉ុន្តែពេលណាដែលលោភៈនេះមានកម្លាំងច្រើនក្នុងកាលណាការប្រព្រឹត្តធ្លាក់ចុះរបស់លោភៈនៅក្នុងការពេញចិត្តនៃកាមគុណទាំង5មានរូបសម្លេងក្លិនរសនិងផោថាពៈក៏ជាគ្រឿងបដិបត្តិដល់ឈានជាបាតិនិវរណៈដែលអង្គធរបានដល់តោសៈ
តរំវែងប្រព្រឹត្តទៅបានចំពោះតោសៈដែលមានកម្លាំងហើយពូថៃអ្នកមិត្តក៏ដូចគ្នាគឺជាសភាពរបស់ធម៌ដែលធ្វើឲ្យចិត្តនៅហត់ធ្វើឲ្យចិត្តនឹងឯងងោកងុយហើយឧទ្ធចៈនិងកុហកចៈក៏មានសភាពធ្វើឲ្យចិត្តមិនស្ងប់ពីព្រោះកាលណាបើមានហេតុបច្ច័យគ្រប់គ្រាន់បរិបូរហើយក៏រមែងប្រព្រឹត្តទៅដោយសភាពជាអ្នកដែលមិនដែលធ្វើឲ្យចិត្តនឹងរារែកធ្វើឲ្យចិត្តនឹងថយចុះចាកការបដិបត្តិដើម្បីចម្រើននៅពុគ្គសលធម៌ដទៃទៀតអញ្ចឹងមានសភាពបដិបត្តិចំពោះវិរិយៈគឺសេចក្តីព្យាយាមនៅក្នុងការចម្រើនកុសលចំពោះវិចិកិច្ឆានិវរណៈគឺជាគ្រឿងរារាំងមិនឲ្យពុធរដទៃទៀតតែជាពុគ្គសលធម៌កើតឡើងពីព្រោះវិចិកិច្ឆានេះគឺរមែងប្រព្រឹត្តទៅនៅក្នុងសភាពនៃការមិនជឿនៅក្នុងកុសលទាំងឡាយពីព្រោះមានសេចក្តីសង្ស័យមានសេចក្តីសង្ស័យដែលកើតឡើងហើយដូចជាសង្ស័យនៅក្នុងកុសលសង្ស័យនៅក្នុងទាននៅក្នុងសិលសង្ស័យនៅក្នុងប្រពុតប្រថោប្រសងជាដើមក៏មិនអាចដើម្បីនឹងធ្វើឲ្យបុគ្គលហ្នឹងមានចិត្តជ្រះថ្លាកើតឡើងនៅក្នុងការបំពេញទាននៅក្នុងការបំពេញសិលនៅក្នុងការបំពេញសមថភាវនាឬវិបស្សនាភាវនាជាដើមពីព្រោះតែសមថភាវនាក្តីវិបស្សនាភាវនាក្តីទានក្តីសិលក្តីដែលប្រព្រឹត្តទៅនេះគឺរមែងប្រព្រឹត្តទៅតាមការណែនាំរបស់ព្រះដ៏មានព្រះភិក្ខុដែលប្រងត្រង់ត្រាស់បន្សល់ទុកមកអញ្ចឹងពេលណាដែលសត្វមានសេចក្តីសង្ស័យនៅក្នុងប្រពុតហើយអញ្ចឹងអាចបដិបត្តិតាមព្រះតម្រាស់របស់ព្រះអង្គបានទេថាមិនអាចបដិបត្តិទៅតាមព្រះតម្រាស់របស់ព្រះអង្គបានដូច្នេះវិចិកិច្ឆានិវរណៈនេះគឺជាគ្រឿងរារាំងយ៉ាងមានកម្លាំងមិនចាំបាច់ទៅដល់កុសលថ្នាក់ឈានដោយកាមឆន្ទៈនិវរណៈទេសូម្បីតែកុសលតូចត្រឹមតែទានដែលព្រះអង្គសម្ដែងថាការឲ្យទានមានផលការរក្សាសិលក៏មានផលគឺសង្ស័យចុះបើឲ្យហើយឃើញថាអស់มันឃើញបានអ្វីមកវិញអញ្ចឹងសេចក្តីសង្ស័យនៅក្នុងរឿងវិបាករបស់កម្មជាដើមក្តីសង្ស័យនៅក្នុងផលរបស់ទានសង្ស័យក្នុងផលរបស់សិលជាដើមជាពិសេសនៅក្នុងការសង្ស័យគុណប្រពុតប្រថោប្រសងនេះឯងធ្វើឲ្យបុគ្គលនឹងអាចមានចិត្តមិនដាច់ស្រេចនៅក្នុងការបំពេញកុសលអញ្ចឹងវិចិកិច្ឆានេះទៅបានឈ្មោះថាជាគ្រឿងរារាំងមិនឲ្យធ្វើអំពើល្អដែរចំណែកអវិជ្ជានិវរណៈគឺបានដល់មោហៈជាសភាពដែលវង្វេងក្រៃលែងជាគ្រឿងរារាំងមិនឲ្យសត្វនឹងឯងប្រព្រឹត្តត្រូវពីព្រោះហេតុអីពីព្រោះអវិជ្ជានេះគឺមានសភាពមិនដឹងជាលក្ខណៈមិនដឹងយ៉ាងម៉េចមិនដឹងនៅក្នុងសភាវៈធម៌ពិតមិនដឹងនៅក្នុងសភាវៈធម៌ពិតដូចជាការមិនដឹងនៅក្នុងសភាវៈធម៌ពិតដូចជាសេចក្តីសពទាំងឡាយរបស់សត្វគឺកើតឡើងអំពីផលរបស់កុសលបាទកុសលកម្មឬកុសលកម្មហ្នឹងពីព្រោះអំណាចរបស់កុសលកម្មឬកុសលកម្មនេះឯងធ្វើឲ្យសត្វនឹងឯងទទួលនៅវេទយិតៈសព
ប្រព្រឹត្តទៅដល់រាប់ដែលមិនទាន់ដល់នៅព្រះនិព្វានអញ្ចឹងសត្វលោកមិនបានយល់ឃើញថាកម្លាំងនៃសេចក្តីសុខការឃុំគ្រងរសាររបស់បុណ្យនេះមានអានុភាពការពារមិនឲ្យពួកសត្វនឹងធ្លាក់ទៅកាន់អបាយក៏មិនបានឃើញដល់ឧបការៈរបស់អំពើល្អនេះដែរទៅជាយល់ឃើញដល់វត្ថុដតីដែលក្រៅអំពីកម្លាំងនៃអំពើល្អនេះអញ្ចឹងសភាវៈដែលយល់ប្រព្រឹត្តទៅខាងក្រៅបានន័យថាសភាវៈដែលប្រាសចាកសភាវៈធពិតគឺជាសភាវៈដែលប្រាសចាកសភាវៈធពិតអញ្ចឹងការដែលប្រព្រឹត្តទៅដោយប្រាសចាកសភាវៈធពិតពីព្រោះតែមិនដឹងសភាវៈធពិតថាវាប្រព្រឹត្តទៅយ៉ាងណាអញ្ចឹងការប្រព្រឹត្តទៅយ៉ាងនេះគឺចាត់ចូលនៅក្នុងការរារាំងមិនឲ្យបំពេញអំពើល្អបានពីព្រោះគឺបដិបត្តិខុសបាទគឺតើកាលណាមិនដឹងនៅការពិតគឺរំលែងបដិបត្តិខុសអញ្ចឹងអវិជ្ជានេះគឺការបដិបត្តិខុសមួយការមិនបានបដិបត្តិមួយទាំងពីរនេះគឺជាលក្ខណៈរបស់អវិជ្ជាបុគ្គលអ្នកខ្ជិលច្រអូសមិនបានបដិបត្តិនៅក្នុងសិលមិនបានបដិបត្តិនៅក្នុងទានមិនបានបដិបត្តិនៅក្នុងភាវនានេះក៏ចាត់នៅក្នុងចំណែកនៃអវិជ្ជាមួយបុគ្គលដែលបានបដិបត្តិហើយមានសេចក្តីព្យាយាមហើយប្រឹងប្រែងហើយក៏ប៉ុន្តែបដិបត្តិខុសក៏ចាត់ចូលនៅក្នុងចំណែករបស់អវិជ្ជាមួយអញ្ចឹងការបដិបត្តិខុសឲ្យបុគ្គលបានសម្រេចឈានឲ្យបុគ្គលបានសម្រេចមគ្គផលទេថាមិនបានអញ្ចឹងការបដិបត្តិខុសឲ្យបុគ្គលប្រព្រឹត្តទានដល់ត្រឹមត្រូវបានទេឲ្យប្រព្រឹត្តសីលដល់ត្រឹមត្រូវបានទេថាមិនបានអញ្ចឹងអវិជ្ជានេះឯងដែលបានដល់មោហៈនោះទើបបានឲ្យឈ្មោះថានិវរណៈដែរពីព្រោះចូលកាន់ស្ថានដែលជាទីតាំងនៃកុសលមិនបានចូលកាន់ស្ថានដែលជាទីតាំងនៃកុសលមិនបានអញ្ចឹងពេលណាដែលចូលកាន់ស្ថាននៃដែលជាទីតាំងនៃកុសលមិនបានគឺសត្វនឹងមិនបានធ្វើកុសលកម្មពីព្រោះតែការបដិបត្តិខុសការមិនបានបដិបត្តិដល់ត្រឹមត្រូវទៅតាមសមាបរិបត្តិនេះគឺចាត់ជាមោហៈឬយើងហៅថាអវិជ្ជានេះឯងអញ្ចឹងទៅលោភៈក្តីជាបាទៈគឺទោសៈក្តីថេណៈក្តីមិទ្ធៈក្តីឧទ្ធចៈក្តីកុបចៈក្តីវិចិកិច្ឆាក្តីនិងមោហៈក្តីទាំងអស់នេះសុទ្ធតែឈ្មោះថានិវរណៈបានទាំងអស់បាទនៅក្នុងនេះយើងឃើញថានិវរណៈដែលជាវិចិកិច្ឆាគឺរមែងប្រព្រឹត្តទៅនៅក្នុងមោហៈមូលចិត្តបាទអញ្ចឹងកន្លែងនេះគឺមានទាំងសរុបទាំងអកុសលចិត្តគឺសរុបបានទូទៅពីព្រោះកាមច្ឆន្ទៈនិវរណៈនេះគឺបានដល់អកុសលចិត្តដែលជាលោភៈមូលចិត្តជាបាទៈក៏បានដល់ទោសៈមូលចិត្តហើយថេណមិទ្ធៈក៏បានដល់ពពុអកុសលចិត្តដែលជាសសង្ខារិកៈអញ្ចឹងវិចិកិច្ឆាក៏ធ្លាក់មកដល់មោហៈអញ្ចឹងគឺនៅក្នុងនេះគឺអកុសលចិត្តដែលប្រព្រឹត្តទៅទាំងអស់ណាទាំងអស់ចំណែកចេតសិកដែលសម្បយុត្តលើកឡើងមកជាគោលនៅក្នុងនិវរណៈនេះគឺព្រះអង្គមានព្រះបំណងត្រាស់ចង្អុលបង្ហាញដល់សត្វលោកថាធម៌ទាំងអស់នេះពេលណាដែលសភាពរបស់ធម៌នេះមានកម្លាំងហើយអាចហាមឃាត់
នៅកុសលដែលមិនទាន់កើតឡើងមិនឲ្យកើតឡើងបានកុសលធម៌ដែលកើតឡើងហើយអាចឲ្យសាបសូន្យទៅវិញបានសភាពនៃធម៌ទាំងឡាយនោះឯងគឺជានិវរណៈបាទអញ្ចឹងអាចតាន់បានណាបងចាំលោកគ្រូចាចាអរគុណតាន់បានលោកគ្រូអញ្ចឹងឥឡូវយើងចូលទៅសភាពនៃអកុសលដែលជាអនុសយៈពេលប្រនៅក្នុងនេះវចនថាក៏ដូចគ្នាបាទដូចគ្នាមានមានអ្វីមានសក្តីផ្លាយគ្នាដោយយើងយកថៃអ្នកមិត្តធាំងមកថៃនិវរណន្តថៃអ្នកមិត្តធាំងអេវៈនិវរណន្តិតើជាថៃអ្នកមិត្តនិវរណង្គហើយព្យាបាតោក៏ដូចគ្នាដែរព្យាបាតោអេវៈនិវរណន្តិជាបាតៈនិវរណង្គដូចគ្នានឹងកាមឆន្ទៈដែលលើកឡើងហើយពីប្រវចនថាដែលលោករូបរូបពាក្យទាំងអស់នេះភ្ជាប់ជាមួយនឹងនិវរណៈគឺអត់មានបង្ហាញនៅអត្តអវ័យដតីផ្សេងបាទគឺបង្ហាញតែអត្តរបស់និវរណៈនិងបង្ហាញអត្តរបស់ជាបាតៈដដែលមិនមានអត្តដតីណាដោយផ្លែកអំពីអត្តដើមអញ្ចឹងគឺមិនបាច់ចាំយើងចងទុកទៀតទេត្រង់តែយើងឃើញសភាពរបស់សេចក្តីដែលផ្លែកគឺកាមឆន្ទៈនិវរណៈនេះឯងដែលលោកលើកឡើងឥឡូវមកដល់សភាពរបស់ធរដែលជាកងនៃកិលេសមួយទៀតដែលជាប្រភេទកិលេសដ៏ល្អិតដែលជាសភាពនៃពុកិលេសមានសភាពលក្ខណៈជាវត្ថុដែលដេកលក់ជាវត្ថុដែលនៅស្ងៀមបាទដោយជាមនុស្សដែលដេកលក់នៅស្ងៀមមិនមានអ្វីឲ្យកម្រើកដឹងសន្តានថាកំពុងធ្វើចលនាមិនមានអ្វីជាសន្តានឲ្យកម្រើកថាដឹងថាកំពុងតែធ្វើកិច្ចប្រព្រឹត្តទៅយ៉ាងនេះយ៉ាងនេះយ៉ាងនោះគឺជាសភាពដែលល្អិតអញ្ចឹងបងអានទំព័រទី57បាទអានមេតិកាឲ្យមកអានអធិប្បាយនៅទំព័រ68បាទចាខ្ញុំសូមអនុញ្ញាតលោកគ្រូអនុញ្ញាតពីបងបងទាំងអស់ដែលយើងអានតាមពោះ57លេខរៀង7អនុសយៈអនុសយៈមាន7គឺកាមរាគៈអនុសយៈធម្មជាតិ៣ត្រង់សំខាន់សម្ដានគឺការជាប់ជំពាក់ចិត្តក្នុងកាមអារម្មណ៍អង្គភពបានដល់លោកៈចិត្តសក្ដិក្នុងលោកៈមូលចិត្ត8 2ភៈភវរាគៈនុសយៈធម្មជាតិដែលចាំក្នុងខណ្ឌសម្ដានគឺការជាប់ចំពាក់ក្នុងចិត្តក្នុងរូបភូមិអរូបភូមិអរូបឈានអរូបឈានអង្គធម៌បានដល់លោភៈចិត្តសក្ដិក្នុងទុតិកតវត្តយុត្តចិត្ត4 3បដិគ្គានុសយៈធម្មជាតិដែលចាំក្នុងខណ្ឌសម្ដានគឺការខឹងប្រោបអង្គធម៌បានដល់ទោសៈចិត្តសក្ដិក្នុងទោសៈមូលចិត្ត2 4មាននិនុសយៈធម្មជាតិដែលត្រង់ក្នុងខណ្ឌសម្ដានគឺការដំកើងខ្លួនអង្គធម៌បានដល់មានចិត្តសក្ដិក្នុងទុតិកតវត្តយុត្តចិត្ត4 5ទិដ្ឋានុសយៈធម្មជាតិដែលត្រង់ក្នុងខណ្ឌសម្ដានគឺការយល់ឃើញខុសអង្គធម៌បានដល់ទុតិចិត្តសក្ដិក្នុងទុតិកតសម្ពយុត្តចិត្ត4 6វិចិកិច្ឆានុសយៈ
ធម្មជាតិដែលត្រាំក្នុងខណ្ឌប្រដានគឺការសង្ស័យក្នុងវត្ថុដែលគួរជឿអង្គធម៌បានដាល់វិជ្ជាកិច្ឆាចេតសិកក្នុងវិជ្ជាកិច្ឆាសម្បយុត្តចិត្ត1 7អវិជ្ជានុសយៈធម្មជាតិដែលត្រាំក្នុងខណ្ឌប្រដានគឺភាពពងវេងងងខ្លាំងមិនដឹងតាមសភាពពិតអង្គធម៌បានដាល់មោហៈចេតសិកក្នុងអកុសលចិត្ត12សំខាន់68 7អនុសយៈអនុសយៈនេះជាកលេសមួយចំពោះដែលដេកត្រាំក្នុងខណ្ឌសណ្ដានរបស់សត្វទាំងឡាយនិងជាធម៌ដ៏ពូនសំងំមិនមានបុគ្គលណាអាចមើលឃើញបានទីតែព្រះសម្មាសម្ពុទ្ធជាម្ចាស់មួយព្រះអង្គចេញតាមប្រកដីអនុសយៈកលេសនេះមានអាការៈស្ងាត់ស្ងៀមមិនប្រកបចេញមកដោយផ្លូវណាមួយឡើយតាមកការបើមានអារម្មណ៍ផ្សេងផ្សេងដែលល្អក្តីមិនល្អក្តីមកប៉ះតាមផ្លូវភ្នែកត្រជាក់ច្រមុះអណ្ដាតកាយចិត្តហើយអនុសយៈកលេសដែលនៅស្ងៀមស្ងាត់នោះក៏ផ្លាស់ប្ដូរទៅជាជាបរិយុឋានកលេសហើយប្រកបកើតឡើងតាមផ្លូវចិត្តបើបរិយុឋានកលេសនេះមានកម្លាំងខ្លាំងក៏ផ្លាស់ប្ដូរសភាពជាវិបត្តិកមៈកលេសសម្ដែងចេញតាមផ្លូវកាយវិចារបរិយុទ្ធានកលេសដែលកើតឡើងក្នុងចិត្តក្តីនិតិកម្មៈកលេសដែលកើតឡើងតាមផ្លូវកាយនិងវាចាក្តីទាំងពីរនេះមិនហៅថាអនុសយៈកលេសទេប៉ុន្តែបរិយុទ្ធានកលេសក៏កើតចាក់អនុសយៈកលេសនិងនិតិកម្មៈកលេសក៏កើតចាក់បរិយុទ្ធានកលេសដោយហេតុនោះគេថាអនុសយៈទើបជាកលេសមួយប្រភេទដែលនៅស្ងៀមស្ងាត់ក្នុងខណ្ឌសណ្ដានរបស់សត្វទាំងឡាយដោយមានវចនៈថាថាសន្តានេអនុអនុសេនតេតេស្មើនឹងអនុសយាប្រែថាធម៌ទាំងឡាយឯណារមែងដេកនៅក្នុងភាពជាប់តគ្នានៃរូបនិងនាមព្រោះហេតុនោះធម៌ទាំងឡាយនោះឈ្មោះថាអនុសយាម្យ៉ាងទៀតអនុរូបังការណំលក្ខតាសេនតេអបច្ចិន្តេតេស្មើនឹងអនុសយាប្រែថាធម៌ទាំងឡាយឯណាការបាត់បង់នូវហេតុដ៏សំគួរហើយរមែងកើតឡើងបានព្រោះហេតុនោះធម៌ទាំងឡាយនោះឈ្មោះថាអនុសយៈការបើប្រៀបធៀបរវាងអនុសយៈកលេសបរិយុទ្ធានកលេសនិងវិតក្កមៈកលេសទាំង3យ៉ាងនេះហើយក៏ប្រៀបដូចជាឈើគោះអនុសយៈកលេសប្រៀបដូចជាភ្លើងក្នុងក្បាលឈើគោះអារម្មណ៍ផ្សេងផ្សេងដែលមកប៉ះទប់តាមផ្លូវភ្នែកត្រជាក់ច្រមុះអណ្ដាតកាយចិត្តប្រៀបដូចជាយកឈើគោះទៅគោះត្រង់កន្លែងសម្រាប់គោះការបើកភ្លើងប្រកបឡើងភ្លើងនោះប្រៀបដូចជាបរិយុទ្ធានកលេសនឹងការយកភ្លើងដែលប្រកបឡើងនេះទៅបញ្ចវត្ថុណាមួយភ្លើងនោះក៏ឆេះវត្ថុនោះបានប្រៀបដូចជាវិតក្កមៈកលេសការប្រហារកិលេសទាំង3ដោយសិលសមាធិបញ្ញាគឺ1សិលកុសលអាចប្រហារវិតក្កមៈកលេសបាន2សមាធិកុសលអាចប្រហារបរិយុទ្ធានកលេសបាន3បញ្ញាក្នុងមគ្គអាចប្រហារអនុស្សរៈបានបាទទូអូនហ៎អត់ប៉ុន្តែអំស្វីអូនណាស់បាត់យឺតបងអូអូអូនណាស់បាត់យឺតបងបាទសាធុសាធុឥឡូវចូលមកដល់អកុសលមួយជំពូកទៀតហើយអកុសលចំពោះនេះមិញនេះបងស៊ីណាតអានអត្ថបទមេរៀនយើងឃើញថា
មានតែអង្គព្រះសម្មាសម្ពុទ្ធលោកត្រាស់ដឹងឡើងហើយលោកចង្អុលបង្ហាញបើសិនជាដតីអំពីអង្គព្រះសម្មាសម្ពុទ្ធពុំមានបុគ្គលណាចង្អុលបង្ហាញនៅសភាពរបស់អនុសយៈនេះនៅក្នុងអត្ថបទមេរៀនយើងដឹកគុណសត្វធម្មចោតិកធម្មាចរិយៈលោកក៏បានបញ្យល់អធិប្បាយមកគឺថាប្រាប់ដល់សភាពអាការៈរបស់កិលេសដែលជាប្រភេទអនុសយៈនេះថាមានសភាពដូចជារបស់គូនសំងំដែលបុគ្គលណាក៏ដោយក៏មិនអាចនឹងមើលឃើញបានបាទមានតែអង្គព្រះសម្មាសម្ពុទ្ធចេញវិប្រោះតាមប្រក្រតីដោយដែលបានបញ្ជាក់ខាងដើមមុនអំបញ្ញមិញនៃស្រាប់ថាសភាពរបស់កិលេសហ្នឹងហាក់ដូចជាអ្នកដែលដេកលក់ដែលយើងមើលទៅថាមិនដឹងអីចឹងក៏ប៉ុន្តែគឺសភាពរបស់វានៅខាងក្នុងហ្នឹងឲ្យតែបានទទួលហេតុតបច្ច័យហើយគឺថាប្រព្រឹត្តទៅបានភ្លាមតែម្ដងពេលណាឲ្យតែបានឱកាសហើយគឺប្រព្រឹត្តចេញមកហើយគឺថារមែងហូរទៅតាមសភាពប្រកបគឺតាមផ្លូវភ្នែកត្រជីករបស់អណ្ដាតកាយនិងចិត្តប្រព្រឹត្តទៅក្នុងសភាពរបស់អារម្មណ៍ផ្សេងផ្សេងអញ្ចឹងយើងឃើញថាសភាពដែលប្រព្រឹត្តទៅរបស់អនុសយៈនេះគឺជាសភាពរបស់កិលេសដែលមាននៅជានិច្ចមានការកើតឡើងបានគ្រប់កាលទាំងពួងដរាបណាដែលមគ្គមិនទាន់កើតឡើងយល់បានទេបងតើបានទេតាំងចាចាលោកគ្រូគឺថាអញ្ចឹងអនុសយៈនេះជាទូទៅយើងឲ្យអត្តដែលយើងធ្លាប់បានសិក្សាមកអត្តន័យរបស់ពាក្យថាអនុសយៈគឺភាគច្រើនយើងបានដឹងថាកិលេសទាំងឡាយណាដែលជាគ្រឿងដេកសំងំបាទពីព្រោះមកអំពីពាក្យថាអនុហើយនឹងសៃនោះប្រែថាដេកអញ្ចឹងលោកសំដាយអនុគឺអនុរូបੰប្រែថាសំគូបាទហើយសយៈនេះគឺប្រែថាបើប្រែតាមធម្មតាប្រែថាដេកឬក៏ពូនសំងំដាក់ចូលគ្នាមកទៅប្រែតែអញ្ចឹងឯងក៏ប៉ុន្តែដីការទាំងឡាយឲ្យអត្តរបស់ពាក្យថាអនុសយៈនេះប្រែថាកើតឡើងអញ្ចឹងទៅបានដីគុណលោកសំដែងវចនថៈនៅខាងក្រោយមួយទៀតថាអនុរូបੰការណੰលភិតវាសេនតិឧបច្ចន្តិតិបាទពាក្យថាសេនតិហ្នឹងក៏លោកប្រែឲ្យន័យទៅជាឧបច្ចន្តិប៉ុន្តែនៅក្នុងកលៃនេះអត់ប្រែថាដេកទេគឺស្មើនឹងពាក្យថាឧបច្ចតិឧបច្ចន្តិបាទប្រែថារមែងកើតឡើងបាទហើយនៅក្នុងវចនថៈមួយទៀតខាងដើមថាសន្តានេអនុអនុសេនតៃតិអនុសយាបាទត្រង់នេះគឺមានសភាពបន្តជាប់គ្នាបាទពីព្រោះអនុនេះ
នៅក្នុងអត្ថមួយក៏ប្រែថាសំគូប៉ុន្តែអនុពីដងគឺនៅក្នុងអត្ថនេះប្រព្រឹត្តទៅនៅក្នុងពាក្យថាសន្តានេអញ្ចឹងគឺបានន័យថាជាប់បន្តគ្នាជានិច្ចនៅក្នុងដីកាលោកបានពន្យល់អត្ថន័យពាក្យដោយត្រង់តែម្ដងគឺដោយលោកប្រើពាក្យថាអនុសេនតៃតិខ្ញុំទៅសេដាក់នេះមិនទៅសេដាក់กระดาษទេនាំតែពិបាកកូពីមកឥឡូវទៅសេដាក់នេះថាកិលេសទាំងឡាយអានារមែងកាត់ឡើងប្រោះកាត់ឡើងជានិច្ចទៀតបានបានជានិច្ចប្រហែលនោះកិលេសទាំងឡាយនោះឈ្មោះថាអនុសយៈបាទបងឃើញខ្ញុំទៅសេដាក់ទៅហើយឃើញទៅលោកគ្រូចាបាទខាងខ្ញុំវារាំងវិលនៅវិលចូលហ្នឹងចាអញ្ចឹងវាចនាថានេះគឺលោកសំដែងដោយត្រង់ពីព្រោះពាក្យថាអនុសយៈនេះគឺមានអនុជាឧបសគ្គសត្វបាទជាប្រភេទឧបសគ្គៈតែមានអត្ថបៀតបៀនបៀតបៀនអត្តរបស់ធាតុអញ្ចឹងពាក្យថាសយៈនៅខាងចុងនេះគឺដេកតែថាដេកប៉ុន្តែដល់ទៅពេលដាក់ឧបសគ្គនៅខាងដើមលែងឲ្យនៃដើមហើយគឺបំបែអត្តរបស់ធាតុហ្នឹងទៅផ្សេងអញ្ចឹងទៅនៅក្នុងទីនេះព្រះដីកាចារ្យលោកឲ្យអត្ថន័យថាអនុសេនតៃតិអនុសយាអនុរូបង្ការណង្លភិទ្ធ្វាអត្ថោនេះជាពាក្យអធិប្បាយវចនថាហ្នឹងថាប្រែមកថាអធិប្បាយថារមែងកើតឡើងព្រោះបានទទួលនៅហេតុដ៏សំគូបាទយើងរៀនវចនថាឈ្មោះនឹងមួយមួយឲ្យច្រើនទៅហើយសភាពរបស់ធរនេះយើងដឹងហើយពីប្រុសបានដល់ចេតសិកទាំងអស់យើងធ្លាប់បានសិក្សាចេតសិកទាំងអស់ហ្នឹងហើយឥឡូវយើងមើលតទៅទៀតថាម៉េចនេះគឺពាក្យថាអនុសយៈនេះប្រែមកថាកិលេសទាំងឡាយដែលកើតឡើងជានិច្ចប្រហេតុអីបានជាកើតឡើងជានិច្ចបានពីព្រោះតែបានទទួលនៅហេតុដ៏សមគូរបស់វាគ្រប់ពេលបាទហេតុដ៏សមគូរបស់វាគឺវាអាចទទួលបានគ្រប់ពេលទាំងអស់អញ្ចឹងទៅលោកអធិប្បាយសេចក្តីហ្នឹងថាអនុរូបង្ការណង្លភិទ្ធ្វាឧបច្ចន្តៃតិអត្ថោគឺលោកសំដែងសេចក្តីអធិប្បាយហ្នឹងថា
រមែងកើតឡើងបានគ្រប់ពេលគ្រប់វេលាហ្នឹងពីព្រោះតែបានទទួលនៅហេតុដ៏សំគូឥឡូវលោកសំដែងវចនថាមួយទៀតថាទាំងឡាយឯណារមែងកើតឡើងកាលនេះអឺដីកាលោកឲ្យអត្ថន័យខុសអំពីអឺសិភៅបរមត្ថចោតកៈយើងពីព្រោះនៅក្នុងសិភៅបរមត្ថចោតកៈលោកឲ្យពាក្យអនុអនុហ្នឹងប្រែថាជាប់តគ្នានៃរូបហើយនឹងនាមបាទបងមើលនៅទំព័រ68បន្ទាត់ខាងក្រោមបតកក្រោមកលៃសន្តាណេអនុអនុសេនតៃតេណាចាកលៃនេះគឺដេចគុណលោកមានបំណងគឺសំដៅយកសភាពរបស់កលៃដែលមានសភាពធ្វើឲ្យនាមរូបជាប់តគ្នាប៉ុន្តែដីកាបរមត្ថតិពនីលោកសំដាយថាអនុអនុសេតៃតិខ្ញុំលោកបាលីវានឹងចេញវិញព្រោះក្នុងភាសាបាលីលោកចងវកហៈ2ដង2 3ណីអញ្ចឹងលោកប្រើពាក្យវានឹងប្រែថាម្យ៉ាងទៀតកាយាប្រមែងកើតឡើងប្រែមិនអស់បល័យផងនៅបល័យខាងចំបន្តិចទៀតន័យថារមែងកើតឡើងបានជាណីដរាបណាមិនតានបានទទួលនៅមគ្គនេះគឺដីកាលោកចង្អុលបង្ហាញបរមត្ថតិពនីដីកាលោកចង្អុលបង្ហាញយ៉ាងច្រើនដោយលោកឲ្យន័យថារមែងកើតឡើងចនិចគឺលោកឲ្យពាក្យថាអនុអនុនេះគឺលោកឲ្យអត់ថាជាប់តគ្នាជានិច្ចគឺកិលេសហ្នឹងវាអាចកើតឡើងជាប់តគ្នាដល់រាប់ណាស់តែបុគ្គលមិនទាន់បាននៅមគ្គអញ្ចឹងជាឃើញថាសភាពរបស់អនុសយៈនេះគឺថាដំបូងលោក
ឲ្យន័យគឺថាកើតឡើងបានគ្រប់កាលទាំងពួងដូចគ្នាប៉ុន្តែការកើតឡើងនោះលោកទៀតលោកសំដែងដល់ហេតុនៃការកើតឡើងបាទហេតុនៃការកើតឡើងនោះគឺការបានទទួលនៅបច្ច័យដ៏សំគូប៉ុន្តែមួយទៀតគឺលោកសំដែងតេតងដល់ការកើតឡើងទូទៅរបស់អនុសយៈនឹងមានដែនកំណត់ត្រឹមណាគឺលោកលើកឡើងបង្ហាញឲ្យឃើញថាដែនកំណត់របស់អាសវៈអនុសយៈនេះដរាបណាមគ្គមិនទាន់កើតឡើងគឺអនុសយៈនេះរមែងមានឱកាសកើតបានជានិច្ចអញ្ចឹងទៅឈ្មោះថាកើតបានគ្រប់កាលទាំងពួងដរាបណាដែលមិនមែនជាកាលរបស់មគ្គបាទអញ្ចឹងកាលទាំងឡាយណាដែលមិនមែនជាកាលកើតឡើងរបស់មគ្គទេគឺជាឱកាសកើតឡើងរបស់អនុសយៈទាំងអស់អញ្ចឹងទៅអនុសយៈនេះឯងឈ្មោះថាកើតឡើងជានិច្ចគឺបានដល់ពុគ្គលិដែលកើតឡើងជានិច្ចយល់បានទេបងអញ្ចឹងវចនៈថា2ហ្នឹងចាយល់បានទេក្នុងវិភាវនីដីកាក៏លោកបានសម្ដែងអត្ថន័យយ៉ាងគូឲ្យចាប់ចិត្តគឺលោកសម្ដែងថាអបហិណដ្ឋេនៈអនុអនុសន្តានេសេតៃតេអនុសយាបាទអបហិណដ្ឋេនៈអនុអនុសន្តានេស្តៀងស្តៀងគ្នាបើនៅក្រានដល់លោកលោកឲ្យនៃវិសេសជាងគ្នាបន្តិចតិចអនុសយាអនុរូបังការណំលក្ខត្វាឧបាច់ចន្ទៃធ្យត្ថោឈ្មោះថាអនុសយៈព្រោះដេកនៅដេកឬសំងំក្នុងសន្តានក្នុងចិត្តជាណៃព្រោះសភាពមិនសាបសូន្យអធិប្បាយថារមែងកើតឡើងព្រោះបានទទួលនៅហេតុដល់សំគូបាទនៃសភាពរបស់អាសវៈនេះគឺអត្ថន័យគឺរបស់នេះជាកិលេសដែលមិនមានការសាបសូន្យដែលលោកឲ្យនៃក្នុងកលែងនេះគឺអបហិណដ្ឋេនៈបាទគឺសភាវៈរបស់វាគឺមិនសាបសូន្យគឺរមែងប្រព្រឹត្តទៅបានពីព្រោះលោកសម្ដែងថាអបហិណាហិកិលេសា
ការណៈលាភេសតិឧបច្ចនាហារាសន្តានេអនុអនុសយិតាវិយៈហោតៃតិវៈតវដ្ឋាអនុសយាតិវុជតិលោកសំដែងថាឈ្មោះថាសភាពដែលមិនសាបសូន្យនេះពីព្រោះថាកិលេសទាំងឡាយរមែងប្រព្រឹត្តទៅបានព្រោះបាននៅហេតុដ៏សំគូហេតុដ៏សំគូនេះគឺលោកលើកឡើងថាព្រៀបបីដូចជាគ្រឿងដែលអាស្រ័យនៅក្នុងកន្លែងតែមួយស្រាប់ហើយពេលណាដែលបានទទួលហេតុហើយខ្លួនឯងក៏មានកម្លាំងប្រព្រឹត្តទៅចឹងកន្លែងនេះឯងទៅលោកលើកឡើងថាជាអនុសយៈអនុសយាតិវុជតិហើយសភាពប្រព្រឹត្តទៅរបស់ធរទាំងឡាយនេះគឺលោកសំដែងថាតេបណៈនិបរិយាយតោអនាគតាកិលេសាអតីតបច្ចុប្បន្នាបិតាំងសភាវតាតថាវចន្តិបាទនេះគឺលោកបែងចែកសភាពរបស់អាសវៈដោយតាមន័យដោយនិបរិយាយន័យគឺបានដល់ពូកិលេសដែលជាអតីតអនាគតបច្ចុប្បន្នហ្នឹងគឺលោកចែកឲ្យផ្សេងគ្នាអញ្ចឹងទៅទៀតក៏ប៉ុន្តែនេះមិនជាទីដែលយើងកັບបីកំណត់មិនមែនជាអត្តដែលយើងកັບបីកំណត់ដឹងដូច្នេះយើងឃើញថាសភាពកើតឡើងរបស់កិលេសទាំងឡាយគឺថាមានសភាពកើតឡើងជានិច្ចពីព្រោះតែវានៅក្នុងទីនឹងស្រាប់នៅក្នុងចិត្តនឹងស្រាប់សំងំនៅក្នុងនឹងតែមិនឲ្យយើងឃើញសភាពរបស់វាបាទមិនឲ្យយើងឃើញសភាពរបស់វាបានប៉ុន្តែពេលណាដែលវាបានឱកាសបាទបានឱកាសគឺថាការណងលភិតវាហ្នឹងអនុរូបังការណងលភិតវាគឺបានទទួលនៅហេតុដ៏សំគូភេតហេតុត្រង់នេះគឺបច្ច័យរបស់វាចឹងពេលណាដែលវាបានទទួលបច្ច័យរបស់វាដ៏សំគូហើយវាក៏សម្ដែងចេញមកចឹងបានន័យថានៅខាងក្នុងចិត្តហ្នឹងគឺវាសំងំនៅក្នុងហ្នឹងប៉ុន្តែពេលណាដែលបានប៉ះពាល់ត្រូវជាមួយនឹងការឧបការៈអំពីហេតុដតៃណាដ៏សំគូហើយក៏រមែងកើតឡើងបានអញ្ចឹងដូច្នេះតើបលោកសម្ដែងវចនថាថាអនុសយៈនេះឯងប្រែថាកើតឡើងកើតឡើងក្នុងកាលទាំងពូអញ្ចឹងកិលេសទាំងឡាយណាដែលអាចកើតឡើងបានអស់កាលជានិច្ចដរាបណាដែលបុគ្គលមិនទាន់បាននៅមគ្គគឺជាការកើតឡើងជានិច្ចរបស់អាសវៈបានគ្រប់ពេលពីព្រោះអាសវៈអាចទទួលបច្ច័យដល់សំគូរបស់ខ្លួនបានអញ្ចឹងដរាបណាមិនទាន់បាននៅមគ្គគឺវារមែងកើតឡើងបានជានិច្ចគ្រប់កាលទាំងអស់ដូច្នេះទើបលោកសំដែងអត្តរបស់អាសវៈនេះឯងប្រែថាកើតឡើងជានិច្ចកើតឡើងគ្រប់កាលអញ្ចឹងចុះបើមិនអោយវាកើតឡើងគ្រប់កាលប្រព្រឹត្តទៅនៅក្នុងពេលណាគឺប្រព្រឹត្តទៅនៅក្នុងកាលដែលបុគ្គលបាននៅមគ្គបាទយល់បានទេណាបងណាចាបានទេនៅក្នុងនេះលោកសំដែងមេត្តាការទុកគឺមាន7គឺកាមរាគាអនុសយៈវរាគាអនុសយៈបដិឃាអនុសយៈនេមានានុសយៈតដ្ឋានុសយៈវិជិកិច្ឆានុសយៈអវិជ្ជានុសយៈ
នៅក្នុងអនុសយៈទាំងអស់នេះយើងឃើញថាមានឱកាសកើតឡើងជានិច្ចគ្រប់កាលដូចជាកាមរាគាអនុសយៈគឺបានដល់លោភៈដែលប្រព្រឹត្តទៅនៅក្នុងលោភៈមូលចិត្តទាំង8នៅក្នុងពាក្យថាកាមរាគាអនុសយៈនេះយើងឃើញថាពាក្យថាកាមៈក៏សំដៅដល់លោភៈពាក្យថារាគៈក៏សំដៅដល់លោភៈដូច្នេះគឺលើកយកលោភៈដែលប្រព្រឹត្តទៅយ៉ាងគ្រប់គ្រាន់របស់ខ្លួនដែលប្រព្រឹត្តទៅបាននៅក្នុងអារម្មណ៍ទាំងឡាយដូច្នេះយើងឃើញថាឱកាសរបស់ពុទ្ធជនយើងគឺរមែងអនុសយៈនឹងប្រព្រឹត្តទៅបាននឹងកើតឡើងបានគ្រប់ពេលទាំងកាមរាគានុសយៈរហូតទៅដល់អវិជ្ជានុសយៈពីព្រោះសភាពដែលដឹងថាមានអនុសយៈកើតឡើងដោយជាព្រះដ៏មានប្រភពព្រះអង្គត្រាស់សម្ដែងនៅព្រះពុទ្ធវចនៈថាយាសកាមរាគានុសយោឧបច្ចតិតាសេវៈបដិខេនុសយោឧបច្ចតិជាដើមដែលលើកឡើងថាកាមរាគៈរមែងកើតឡើងដល់បុគ្គលណាបដិខេនុសយៈរមែងកើតឡើងដល់បុគ្គលនោះដែរឬនៅក្នុងព្រះបាលីនេះព្រះអង្គទ្រង់ត្រាស់ដល់អនុសយៈទាំង7ដែលលើកឡើងតកតួងដល់ពុទ្ធជនថាសហអនុសេនតិគឺរមែងកើតឡើងជាប់តគ្នាចឹងនៅក្នុងនេះក៏សំដែងវចនថាបានមួយទៀតកិលេសទាំងឡាយឯណារមែងកើតឡើងជាប់តគ្នាព្រោះហេតុនោះកិលេសទាំងឡាយនោះឈ្មោះថាអនុសយៈបាទត្រង់នេះយើងតើបយកឃើញបានថាសភាពប្រព្រឹត្តទៅរបស់អនុសយៈគឺមានការប្រព្រឹត្តទៅជាប់តគ្នាដែលមានត្រាស់សម្ដែងទុកនៅក្នុងអនុសយៈវរៈដោយព្រះអង្គលើកឡើងអត្ថាសហឧបច្ចន្តិហើយនៅក្នុងឧបបច្ចនវរៈក៏មានសម្ដែងនេះយើងរៀនទៅខាងមុខយើងរៀននៅក្នុងប្រត្រៃវេដកយើងអាចឃើញរឿងអស់ហ្នឹងជាពិសេសនៅក្នុងអនុសយៈយមកៈបាទអនុសយៈយមកៈយើងឃើញសេចក្តីកើតឡើងរបស់ពុទ្ធោដែលជាអនុសយៈហ្នឹងកើតឡើងជាប់តគ្នាយ៉ាងម៉េចអាហ្នឹងយើងឃើញបានពីព្រោះនៅក្នុងនោះមានបទបច្ឆានិងបទវិសัจជនីដោយជាលើកឡើងសម្ដែងមិនថាយាសៈកាមរាគានុសយោឧបច្ចតិតាសេវៈបដិខេនុសយោឧបច្ចតិសុថាកាមរាគៈកើតឡើងដល់បុគ្គលណាបដិខេនុសយៈរមែងកើតឡើងដល់បុគ្គលនោះបានដែរឬត្រង់កន្លែងនេះយើងឃើញថាសភាពនៃការសម្ដែងនៃការកើតឡើង
ដែលប្រព្រឹត្តទៅជារឿយរឿយនឹងការកើតឡើងគ្រប់កាលទាំងពួងនឹងការកើតឡើងជាបន្តគ្នាព្រោះបានទទួលនៅបច្ច័យដ៏សមគូគឺរមែងប្រព្រឹត្តទៅនៅក្នុងកិលេសដែលជាប្រភេទអាសវៈនេះអញ្ចឹងទៅព្រះអង្គត្រាស់ថាបថុជ្ជនស័កអវិជ្ជានុសយោជៈអនុសេនតិបាទកាមរិយៈបដិខៈមានៈតដ្ឋិវិជ្ជិកិច្ឆាទវៈរិយៈនុសយោចៈអនុសេតិបាទកាលបអវិជ្ជានុសយៈរបស់បថុជ្ជនរមែងនៅជាប់តគ្នាហើយកាមរិយៈនុសយៈក្តីបដិខៈនុសយៈក្តីមានៈនុសយៈក្តីតដ្ឋានុសយៈក្តីវិជ្ជិកិច្ឆានុសយៈក្តីទវរិយានុសយៈក្តីក៏រមែងកើតឡើងជាបន្តគ្នាជារឿយរឿយបាទអញ្ចឹងសភាពប្រព្រឹត្តទៅរបស់អនុសយៈនេះទៅលោកឲ្យអត្ថន័យមួយទៀតថាអនុសយៈនេះគឺបានដល់កិលេសដែលកើតឡើងជាបន្តគ្នាបាទជាបន្តគ្នាអញ្ចឹងអាចនៅក្នុងការសំដែងដែលព្រះអង្គសំដែងអំពីអនុសយៈយៈមកៈនេះយើងឃើញថាសភាពរបស់អាសវៈកើតឡើងគ្រប់កាលទាំងពួងក៏បានអត្ថន័យរបស់អាសវៈប្រាថ្នាកិលេសដែលកើតឡើងគ្រប់កាលទាំងពួងកិលេសដែលកើតឡើងអស់កាលជានិច្ចកិលេសដែលកើតឡើងអស់កាលជានិច្ចនេះគឺតែសំដែងដល់ដែនកំណត់ដល់រាប់ណាដែលបុគ្គលមិនទាន់បានមគ្គគឺថាឱកាសរបស់កិលេសហ្នឹងគឺប្រភេទអនុសយៈហ្នឹងគឺកើតឡើងបានជានិច្ចមួយទៀតគឺកើតឡើងជាបន្តគ្នាសហអនុសេនតិស្មានពាក្យថាសហអនុបច្ចអឧបច្ចន្តិគឺថារមែងកើតឡើងប្រព្រឹត្តទៅជាបន្តគ្នាអញ្ចឹងទៅបានលើកឡើងដល់ព្រះពុទ្ធវចនៈដែលព្រះអង្គត្រាស់ថាពុទ្ធជនស័កអវិជ្ជានុសយោអញ្ចអនុសេមតិគឺអនុសយៈដែលប្រព្រឹត្តទៅនៅក្នុងពុទ្ធជននេះគឺរមែងជាបន្តគ្នាជានិច្ចអញ្ចឹងទៅសំដែងថាកាលបអវិជ្ជានុសយៈរបស់ពុទ្ធជនរមែងដេកត្រាំនៅហើយទាំងកាមរិយានុសយៈក្តីបដិខានុសយៈក្តីមានានុសយៈក្តីតដ្ឋានុសយៈក្តីវិជិកិច្ឆានុសយៈក្តីភវរិយានុសយៈក្តីក៏រមែងប្រព្រឹត្តទៅជាប់តគ្នាជានិច្ចបាទទាំងនេះសំដែងឲ្យឃើញថាសភាពប្រព្រឹត្តទៅរបស់សត្វបាទដែលយើងទាំងអស់គ្នាមិនទាន់បានមគ្គគឺថាជាឱកាសរបស់អនុសយៈនឹងឯងប្រព្រឹត្តទៅអស់កាលជានិច្ចគឺប្រព្រឹត្តទៅជារឿយរឿយកើតឡើងបានគ្រប់កាលគ្រប់ពេលទាំងអស់มันអាចនឹងថាដរាបណាដែលមគ្គมันកើតឡើងគឺថាមិនឲ្យអាសវៈអនុសយៈនឹងត្រាំនៅនឹងគឺมันមានទេបាទចឹងទាំងនេះតើបលោកសំដែងបង្ហាញឲ្យយើងបានជ្រាបឲ្យយើងបានឃើញបានយល់ដល់សភាពនៃអន្តរបស់កិលេសមួយនេះហើយទាំងនេះហេតុអីបានយើងឃើញយ៉ាងដូចនេះបានដូចជាពុទ្ធភាសិតដែលព្រះអង្គសំដែងកាលដែលត្រូវដូចជាអចិតសូតែណាទេសູ້ក្នុងសុតនិបាតគឺព្រះអង្គសំដែងព្រះពុទ្ធវចនៈមួយថាកាមੰងកាមៈយមានាសៈតសៈចេតੰសមិច្ឆតិ
អត្ថាបៃអត្ថាបៃតិមេណោបៃតិមេណោហោតិលទ្ធាមច្ចោយតិឆតិកាលដែលសត្វកំពុងប្រាថ្នានៅវត្ថុកាមនិងកិលេសកាមហើយវត្ថុកាមនិងកិលេសកាមនោះរមែងសម្រេចដល់បុគ្គលនោះគឺថាបុគ្គលនោះរមែងមានចិត្តរីករាយបាទបៃតិមនោហ្នឹងគឺថាមានចិត្តរីករាយត្រេកអរទាំងត្រង់កន្លែងនេះគឺតាក់ទងជាមួយនឹងលោភៈដែលជាអនុសយៈជាភៈជាកាមរាគាអនុសយៈដែលប្រព្រឹត្តទៅហើយដល់ទៅពេលដែលសាបសូន្យចាករបស់ដែលខ្លួនប្រាថ្នាត្រូវការនោះលោកសំដែងថាតាសៈចេកាមយៈកាមយៈមានាសៈឆន្ទជាតាសៈចន្ទនោតេកាមាបរិហាយន្តិសលវធោវៈរុបតិកាលដែលបុគ្គលនោះមានឆន្ទៈត្រង់នេះគឺបានដោយឆន្ទរាគៈកើតឡើងហើយដល់សត្វនោះកាលបើសត្វនោះសាបសូន្យឬក៏ថាកាលបើវត្ថុកាមនិងកិលេសកាមនោះសាបសូន្យហើយសត្វនោះឯងក៏រមែងដល់នៅភាពក្តៅក្រហាយអន្តិអន្តាញប្រៀបបីដូចដែលគេចាក់ដោយព្រួយសលវធោរុបតិគឺថារមែងក្តៅក្រហាយអន្តិអន្តាញឬក៏រមែងដូចគេបៀនហើយដោយព្រួយឬសចាក់មុតហើយបាទរុបតិត្រង់នេះមានអត្ថាបៀនឬក៏ក្តៅក្រហាយអញ្ចឹងនេះលោកសំដែងឲ្យឃើញថាសភាពប្រព្រឹត្តទៅរបស់ធម៌ទាំងឡាយដែលជាកិលេសហ្នឹងគឺថារមែងមានសភាពប្រព្រឹត្តទៅជាប់តគ្នាគឺដំបូងគេមានចិត្តពេញចិត្តបាទពេញចិត្តជាប់ជំពាក់នៅក្នុងវត្ថុដែលខ្លួនត្រូវការពេលដែលបានមកហើយក៏រីករាយត្រេកអរនេះគឺជាសភាពរបស់កាមរាគៈហើយប្រព្រឹត្តទៅយ៉ាងណឹងហើយរីករាយត្រេកអរពេញចិត្តប៉ុន្តែពេលដែលសាបសូន្យចាកវត្ថុដែលខ្លួនប្រាថ្នាត្រូវការក៏រមែងដល់នៅសេចក្តីក្តៅក្រហាយអញ្ចឹងសេចក្តីថ្នាំងថ្នាក់ចិត្តក៏កើតឡើងបដិខេអនុសយៈក៏ប្រព្រឹត្តមកតាមនឹងបាទនេះលោកសំដែងឲ្យយើងឃើញថាការប្រព្រឹត្តទៅរបស់ពុថោដែលជាអនុសយៈនេះគឺរមែងកើតឡើងបានក្នុងកាលទាំងពួងកើតឡើងបានជាប់តគ្នាជានិច្ចដរាបណាដែលមគ្គមិនទាន់កើតឡើងពីព្រោះគឺប្រភេទកិលេសដែលជាអនុសយៈនេះគឺរមែងបានទទួលនៅហេតុដ៏សំគូអាចប្រព្រឹត្តទៅគ្រប់កាលបានទាំងអស់ពីព្រោះវាសំងំនៅពូនៅមានសភាពស្ងាត់បាទប៉ុន្តែពេលណាដែលបានឱកាសគឺជាគឺសភាពគឺអារម្មណ៍ហ្នឹងបាទជាពិសេសគឺអារម្មណ៍ទាំងឡាយនឹងរូបសម្លេងក្លិនរសផលថាពៈនឹងធម្មអារម្មណ៍ហ្នឹងពេលណាដែលមានការពលត្រូវដល់សំគូហើយគឺចេញមកតែម្ដងបាទអញ្ចឹងអារម្មណ៍ហ្នឹងទុកដូចជាគ្រឿងបញ្ឆោតពេលប្រពកលដែលជាបឋិជនយើងទាំងអស់គ្នាគឺថាដែលមិនមែនជាព្រះអរិយបុគ្គលដែលមិនតាន់បានមគ្គហ្នឹងគឺថាអារម្មណ៍ទាំងឡាយហ្នឹងប្រៀបបីដូចជាគ្រឿងបញ្ឆោតអញ្ចឹងឲ្យកាន់យកអញ្ចឹងអនុសយៈដែលដេកត្រាំនៅក៏ដូចគ្នា
គឺសំងំមិនអាចឲ្យដឹងបានទេក៏ប៉ុន្តែពេលណាដែលអារម្មណ៍មកពលត្រូវហើយជារូបជាសម្លេងជាក្លិនជារសក្តីធ្វើឲ្យកាមឆន្ទៈកើតក៏កាមរាគៈកើតក៏កាមរាគៈនុសិយៈក៏កើតអាចធ្វើឲ្យបដិឃានុសិយៈកើតក៏បដិឃានុសិយៈកើតឡើងមកគឺថាអារម្មណ៍នឹងឯងព្រៀបបីដូចជាអ្នកបញ្ឆោតឲ្យអនុសិយៈទាំងអស់ហ្នឹងសំដែងអាការៈចេញមកបានអញ្ចឹងគឺថាបច្ច័យទាំងឡាយដែលឲ្យទទួលបានដល់សំគូហ្នឹងគឺតាក់ទងដោយសភាពយ៉ាងពិសេសគឺជាមួយនឹងអារម្មណ៍ហ្នឹងម្យ៉ាងទៀតកិលេសដែលមានសភាពប្រព្រឹត្តទៅជាប់នៅក្នុងចិត្តជានិច្ចយ៉ាងនេះដោយសភាវៈគឺថាជាសភាពដែលមិនសាបសូន្យជាសភាពដែលប្រព្រឹត្តទៅគឺរមែងបណ្ដោយទៅតាមចិត្តបាទគឺរមែងបណ្ដោយទៅតាមចិត្តបានន័យថាទាំងលោភៈក្តីទាំងតិដ្ឋិក្តីទាំងមានអ្នកក្តីដែលបានឈ្មោះថាអនុសយៈនេះគឺថារមែងសត្វជាសភាពដែលប្រព្រឹត្តទៅគឺស្របគឺសំគូដល់នឹងចិត្តបាទគឺសំគូដល់នឹងចិត្តបានន័យថាសំគូយ៉ាងម៉េចឧទាហរណ៍ដូចជាចិត្តប្រាថ្នាត្រូវការនៅអារម្មណ៍សភាពណាក៏អនុសយៈហ្នឹងត្រូវការសភាពនោះដែរពីព្រោះអីបានវាចឹងពីព្រោះតែវាកើតនៅក្នុងចិត្តបាទសម្បយុទ្ធជាមួយនឹងចិត្តអញ្ចឹងធ្វើឲ្យសភាពប្រព្រឹត្តទៅរបស់អាសវៈនេះឯងគឺមិនអាចដឹងបានដោយងាយបាទអនុសយៈហ្នឹងគឺមិនអាចដឹងបានដោយងាយពីព្រោះវាមិនមានបដិបៈជាមួយពុចិត្តដែលជាកុសលឬអកុសលបាទអត់មានបដិបៈអត់មានទំនាស់ទាំងកុសលទាំងអកុសលទាំងអភិយកតៈបាទវាលែងតែមគ្គចេញទេបាទអញ្ចឹងទោះបីជាកុសលចង់កើតឡើងក៏កើតកុសលប៉ុន្តែវាក៏នៅតែសំងំក្នុងចិត្តនឹងបានដដែលតែនេះបងយល់ទេបងយល់តែនឹងបានទេថាទោះបីជាកុសលចង់កើតឡើងអាសវៈហ្នឹងក៏នៅសំងំនៅក្នុងហ្នឹងចា៎ហើយទោះបីជាអកុសលកើតឡើងក៏អនុសយៈហ្នឹងក៏នៅក្នុងហ្នឹងនៅក្នុងហ្នឹងបានទោះបីជាពុអព្យាកតៈកើតឡើងក៏អនុសយៈនៅក្នុងហ្នឹងបានវាតែមគ្គមួយទេដែលអនុសយៈមិនអាចនៅបានណាអញ្ចឹងឲ្យតែពពុធដែលជាលោកយៈគឺថាអាចប្រព្រឹត្តទៅស្របគ្នាបានជាមួយនឹងអនុសយៈហ្នឹងឯងមានតែមគ្គមួយទេដែលបដិបៈមិនឲ្យអនុសយៈនៅជាមួយខ្លួនបានក្រៅពីហ្នឹងកុសលធរដតីដែលជាលោកយៈអកុសលធរក្តីអព្យាកតធរក្តីគឺអាចឲ្យទៅបានទាំងអស់អាចនៅជាមួយគេបានទាំងអស់បាទនៅជាមួយគ្នាបានចា៎អញ្ចឹងត្រង់កន្លែងនេះឯងទៅបានសភាពដែលវាស្របគ្នាជាមួយនឹងពុកុសលអកុសលនិងអព្យាកតដតីដែលជាលោកយៈគឺថាវាអាចប្រព្រឹត្តទៅបានស្របគ្នានៅជាមួយគ្នាបានដូចនេះឯងដោយសភាពដែលដេកនៅជាប់តគ្នាជារឿយរឿយដែលมันអាចធ្វើឲ្យយើងមើលឃើញនៅការកើតឡើងបានពីព្រោះវាមិនមានបដិបៈជាមួយធរប្រភេទណាតើយើងមិនអាចដឹងវាបានដោយស្រួល
ដោយសារវាសំងំដេកនៅយ៉ាងស្រួលជាមួយទាំងពុគុសលទាំងអកុសលដែលជាលោកយៈដូច្នេះទៅឲ្យឈ្មោះថាអនុសយៈបានអនុសយៈត្រង់នេះប្រែថាដេកបាទចុះតែលោកគ្រូដែលថាកើតឡើងនោះក៏បានដែរអនុសយៈបាទប្រែថាកើតឡើងជានិច្ចបាទឡើងជានិច្ចដេកក៏បានដែរអញ្ចឹងឯងលោកគ្រូបាទដេកក៏បានបងបាទចាចាអរគុណលោកគ្រូខ្ញុំរកកន្លែងដែលប្រែថាដេកតណ្ណៃមួយអនុសហោអនុសយាកែមួយទៀតពុណាំពុណាំងអនុសេតៃតេអនុសយាកិលេសទាំងឡាយតែណារមែងដេកត្រដេកនៅជារឿយរឿយប្រហែលនោះកិលេសទាំងឡាយនោះឈ្មោះថាអនុសយៈបាទអញ្ចឹងសរុបសេចក្តីមកអនុសយៈនេះគឺប្រែទី1គឺប្រែថាកើតឡើងកើតឡើងត្រង់នេះព្រោះបានទទួលនៅហេតុដ៏សំគូមួយទៀតប្រែថាកើតឡើងជានិច្ចបាទខ្ញុំទៅសេ1អនុសយៈប្រែថារមែងប្រែថាកើតឡើងប្រោះបានទទួលនៅហេតុដល់សំគូដល់1ស្របសេចក្តីមកអានេះមួយទៀតអនុសយៈបើថារមែងកើតឡើង
ប្រាប់ថាកើតឡើងជានិច្ចអានេះប្រោះមគ្គមិនតានកើតបៃអនុសយៈដែលត្រាំនៅជានិច្ច4អនុសយៈគឺកើតឡើងជាបន្តគ្នាបាទអញ្ចឹងសរុបសេចក្តីប៉ុណ្ណឹងពាក្យថាអនុសយៈហ្នឹងនៅក្នុងសភាពប្រព្រឹត្តទៅរបស់អនុសយៈនេះពាក្យថាអនុសយៈគឺជាឈ្មោះរបស់កាមរាគានុសយៈជាដើមហ្នឹងអញ្ចឹងគឺជាឈ្មោះរបស់កាមរាគៈជាឈ្មោះរបស់មានៈជាឈ្មោះរបស់ទិដ្ឋិបាទប៉ុន្តែនៅក្នុងដីកាលោកបានពន្យល់ថាជាឈ្មោះរបស់កាមរាគៈជាដើមដែលតាំងនៅក្នុងរយៈកាលដំបូងបាទរយៈកាលដំបូងគឺក្នុងវេលាដែលកើតឡើងដំបូងអញ្ចឹងក្នុងរយៈកាលដែលប្រព្រឹត្តទៅបានន័យថាក្នុងខណៈកាលដែលកើតឡើងអនុសយៈនេះឯងជាឈ្មោះរបស់កាមរាគៈប៉ុន្តែនៅក្នុងខណៈដែលកើតឡើងហើយបាទកើតឡើងហើយគឺរមែងបានន័យថាពេលណាដែលរាគៈនេះប្រព្រឹត្តទៅហើយគឺចែកចេញទៅជា3រយៈកាលបាទ3រយៈកាលគឺជារយៈកាលដែលជាប្រភេទអនុសយៈរយៈកាលដែលវាផុសផុលឡើងនៅក្នុងចិត្តនឹងខ្ញុំទៅសេបាល័យចុះអានេះដូចជាធ្លាប់យើងចេះហើយជាដំណាក់កាលជាអនុសយៈមួយដំណាក់កាលជាបរិយុទ្ធៈមួយដំណាក់កាលមួយទៀតជាវិតកមៈបាទគឺលោកចែកមួយទៅជា3រយៈកាលហ្នឹងគឺរយៈកាលដែលប្រព្រឹត្តទៅជាសភាពជាអវិតកមៈប្រព្រឹត្តទៅជាបរិយុទ្ធៈប្រព្រឹត្តទៅជាអនុសយៈនៅក្នុងទាំង3ដំណាក់កាលនេះលោកបានបែងចែកយ៉ាងនេះចា៎ខ្ញុំយកបល័យនឹងមកសរសេរពាក្យថាអនុសយៈនោះជាឈ្មោះរបស់កិលេសទាំងឡាយមានក
ាមរិយគៈជាដើមដែលតាំងនៅក្នុងរយៈកាលដំបូងក្នុងចំណោមរយៈកាលប្រព្រឹត្តទៅរបស់កិលេសទាំងឡាយប្រាយត្រូវទេបណ្ដាការពាក្យថាអនុស័យយៈនោះជាឈ្មោះរបស់កិលេសទាំងឡាយមានកាមរាគៈជាដើមដែលតាំងនៅក្នុងរយៈដំបូងក្នុងចំណោមការជារយៈដែលប្រព្រឹត្តទៅរបស់រាគៈជាដើមជាដើមមាន3គឺរយៈកាលជាអនុស័យៈមួយរយៈកាលជាបរិយុទ្ធឋានៈមួយរយៈកាលជាវិតកមៈមួយបងបងស៊ីណាត់អានខ្ញុំបញ្យល់ណាអានអត់ដឹកខ្ញុំទៅសេដល់ចាអនុញ្ញាតទៀតតាមក្រមតាគ្រូបាទបាទអានចាអានទៅសេមកខ្ញុំបងឥឡូវមិនបាច់សេមិញតៃសុរាគាទីណាំងចាតៃសុរាគាទីណាំងអវត្ថាសុបដ្ឋមាវត្ថាយៈតេឋានាំងកាមរាគាទីញាមេតੰអតិវេយណੰតតសោហេអវត្ថាអនុសយាវត្ថាបរិយុទ្ធានាវត្ថាវិតកមា
ត់ថាតេពាក្យថាអនុសយៈនោះជាឈ្មោះរបស់កិលេសទាំងឡាយមានការមរិយៈជាដើមដែលតាំងនៅក្នុងរយៈដំបូងចាករយៈដែលប្រព្រឹត្តរបស់រិយៈជាដើមមាន3គឺមាន3គឺរយៈកាលជាអនុសយៈ1រយៈកាលជាបរិយុឋាន1រយៈកាលជាវិតកមៈ1បាទអាចយល់បានទេបងអានបាលីនោះហើយបាទអញ្ជើញទៅយកកោយល់សម្រាយឬគ្រូរាគៈក្តីតដ្ឋិក្តីមានអ្នកក្តីដែលសរុបរួមមកតាំងតែអំពីលោភៈហើយនឹងបដិខៈគឺតោសៈហ្នឹងហើយតដ្ឋិមានអ្នកជាដើមទាំងអស់ហ្នឹងដែលបានសភាពជាអនុស្ស័យគឺនៅក្នុងខណៈដែលវាកើតឡើងដំបូងបាទចាកើតឡើងដំបូងចាគឺរបស់បាទអញ្ចឹងក្នុងខណៈដែលវាកំពុងកើតឡើងដំបូងនឹងឯងគឺវាមានឈ្មោះថាអនុស័យដោយត្រង់តែម្ដងតែពេលណាដែលវាប្រព្រឹត្តទៅជាមួយអារម្មណ៍យ៉ាងមានកម្លាំងហើយវាអាចនឹងទៅជាបរិយុត្តានៈឬអវិតកមៈអញ្ចឹងណាបាទអញ្ចឹងក្នុងខណៈដែលវាកើតឡើងនេះឯងគឺវាមានសភាពជាអនុស័យបាទអញ្ចឹងទៅពាក្យថាអនុស័យហ្នឹងវាត្រូវគ្នានឹងសភាពរបស់កិលេសហ្នឹងដែលកើតឡើងហ្នឹងអញ្ចឹងពាក្យថាអនុស័យហ្នឹងទៅមានអត្ថាកើតឡើងតើបានទេបងចា៎ឥឡូវយកពាក្យថាអវិតកមៈហ្នឹងមកនិយាយមុនឈ្មោះថារយៈកាលនៃការប្រព្រឹត្តកន្លងគឺរយៈកាលដែលប្រព្រឹត្តទៅយ៉ាងនោះរបស់កាមរាគៈជាដើមដែលកើតឡើងហើយធ្វើឲ្យរាងកាយនិងវាចាកំរើកអ
ឈ្មោះថារយៈកាលជាបរិយុទ្ធានៈគឺរយៈកាលដែលប្រព្រឹត្តទៅយ៉ាងនោះរបស់កាមរាគៈជាដើមដែលកើតឡើងរួមជាមួយជាវណ្ណចិត្តកំពុងប្រព្រឹត្តទៅតែប៉ុណ្ណោះឈ្មោះថារយៈកាលជាអនុសយៈគឺរយៈកាលប្រព្រឹត្តទៅរបស់កាមរាគៈនេះយកតកាមរាគៈមួយមកឧទាហរណ៍បើនៅកសោបយកទាំងអស់ហ៎បងកាមរាគៈជាដើមនោះចា៎អានឹងបានដល់នឹងឯងបាទជាដើមនោះដែលនៅមិនទាន់បានកើតរួមជាមួយជាវណ្ណចិត្តគឺដេកត្រាំជារឿយរឿយក្នុងក្រសាយចិត្តដោយជាទំលាប់ដែលធ្លាប់មានមកជាដើមតាំងអោដោយសភាពជាហេតុអោយកើតឡើងក្នុងចិត្តបរិយុទ្ធានៈធ្វើឲ្យអាវៈចនៈកាន់ក្រសែភៈវៀងដោយប្រជាមេមសិការៈដើម្បីឲ្យរាគៈជាដើមកើតឡើងក្នុងវេលាសោយអ
ភាពស្អាតស្អាតល្អជាដើមកំពុងប្រកបនឹងជាហេតុឲ្យចិត្តដែលមិនបានអប់រំមិនអាចនេះគឺជាសភាពជាអនុសយៈបាទអញ្ចឹងនៅក្នុងការកើតឡើងរបស់ពុផដែលជាលោភៈក្តីតដ្ឋិក្តីមានអ្នកក្តីតោសៈក្តីទាំងអស់នេះគឺត្រូវរកសភាពនៅក្នុងខណៈកាលដែលកើតឡើងអញ្ចឹងលោភៈក្នុងខណៈដែលកើតឡើងដំបូងគឺមានសភាពជាអនុសយៈពេលណាដែលប្រព្រឹត្តទៅជាមួយនឹងជាវណ្ណៈក៏មានសភាពជាបរិយុទ្ធឋានៈបាទក្នុងចិត្តក៏ប៉ុន្តែក្នុងខណៈដែលមានសភាពប្រព្រឹត្តទៅប្រកបជាមួយនឹងជាវណ្ណៈដែលកំពុងប្រព្រឹត្តទៅនៅក្នុងការសោយអារម្មណ៍ដែលល្អស្អាតនៅក្នុងខណៈនោះឯងគឺចាត់ទុកថាជាបរិយុទ្ធឋានៈប៉ុន្តែនៅក្នុងខណៈណាដែលដេកនៅត្រាំក្នុងសន្តានរបស់សត្វនៅក្នុងខណៈដែលប្រព្រឹត្តទៅនៅមិនទាន់កើតរួមជាមួយនឹងជាវណ្ណៈបានគឺប្រព្រឹត្តទៅដរាបដេកត្រាំនៅក្នុងត្រឹមខណៈដែលត្រូវអវជនៈធ្វើកិច្ចកាត់នៅខ្សែភវង្គដើម្បីនឹងឲ្យជាវណ្ណៈប្រព្រឹត្តទៅនៅក្នុងត្រង់ចំណុចនោះឯងគឺមិនបានឱកាសដល់មនសិការៈកើតឡើងដើម្បីឃើញប្រចក្ខនៅអារម្មណ៍ដែលប្រកបនៅក្នុងពេលនោះចឹងដូច្នេះនៅក្នុងត្រង់គណៈនោះឯងចាត់ជាបរិយុទ្ធានៈណាប៉ុន្តែបើពេលណាឲ្យកាត់ជាអនុសយៈប៉ុន្តែបើពេលណាកន្លងឱកាសរបស់អវជនៈចូលមកដល់ឱកាសរបស់ជាវណ្ណៈហើយនៅឯងលោភៈជាដើមនោះជាបរិយុទ្ធានៈការបើប្រព្រឹត្តចេញមកដល់កាយនិងវាចាកម្រើកពោលឡើងនិយាយឡើងកាយកម្រើកដើម្បីសម្ដែងនូវអាការៈពេញចិត្តនៅក្នុងវត្ថុនោះបានលោភៈនោះឯងជាវិតកមៈសូម្បីតែតតិក្ដីសូម្បីតែមានអ្នកក្ដីដែលជាទូពុអនុសយៈទាំងអស់នោះរហូតដល់វិចិកិច្ឆារហូតមកដល់អវិជ្ជាក៏មានសភាពប្រព្រឹត្តទៅដូចគ្នាអញ្ចឹងក្នុងខណៈណាដែលកើតឡើងត្រាំនៅក្នុងសន្តានរបស់សត្វគឺមិនទាន់បានចូលមកដល់ខណៈរបស់ជាវណ្ណៈ
ក្នុងខណៈនោះឯងចាត់ជាអនុសយៈដោយត្រង់ប៉ុន្តែបើពេលណាដែលកន្លងអវជនៈដោយប្រះចាប់មនសិការៈហើយធ្វើឲ្យចិត្តដែលកើតឡើងត្រង់កន្លែងនោះទទួលយកអារម្មណ៍ប្រព្រឹត្តទៅបានដោយល្អជាមួយនឹងតិដ្ឋិឬលោភៈជាឬក៏ជាមួយនឹងអវជានោះឬក៏មោហៈនឹងឯងគឺក្នុងសភាពដែលប្រកបបានទៅជាមួយនឹងជាវណ្ណៈហើយសភាពរបស់ធរទាំងឡាយនោះទៅជាបរិយុទ្ធានអ្នកអញ្ចឹងបើពេលណាកន្លងបរិយុទ្ធានគឺកើតនៅក្នុងចិត្តដែលមានកម្លាំងហើយអាចធ្វើឲ្យកើតជាការប្រព្រឹត្តទៅតាមផ្លូវកាយឬផ្លូវវាចាប្រព្រឹត្តទៅបាននោះជាវិតកម្មៈអាចតាមបានទេណាមកហើយចាំបានតែនឹងថែទៀតចាអត់ក្រមបើថែទៀតចាហ្នឹងហើយអញ្ចឹងទៅអានអ្ដែងត្រង់កន្លែងបែងចែកកាលបរិយុទ្ធានវិតកម្មៈអនុសយៈនេះណាហ្នឹងហើយអានទៅណាបែងចែកបាទអញ្ចឹងសរុបមកវិញពាក្យថាអនុសយៈនេះគឺសំដៅយកការកើតឡើងទៅបានឈ្មោះថាអនុសយៈអញ្ចឹងត្រង់ពាក្យថាអនុសយៈហ្នឹងឯងគឺបានដល់ពុទ្ធោដែលជាកិលេសក្នុងឯងកិលេសក្នុងឯងក្នុងខណៈដែលកើតឡើងដំបូងបាទតែកើតឡើងដំបូងអញ្ចឹងក្នុងខណៈដែលលោភៈតិដ្ឋិមានៈជាដើមហ្នឹងក្នុងខណៈដែលខ្លួនកើតឡើងពុបគឺចាត់ជាអនុសយៈហើយប៉ុន្តែបើពេលណាពេលដែលខ្លួនបានប្រកបជាមួយនឹងជាវណ្ណៈហើយប្រព្រឹត្តទៅជាមួយនឹងជាវណ្ណៈនោះលែងឈ្មោះថាអនុសយៈទៀតណាបើវាមានអាការៈជាគ្រឿងដេកត្រាំវាក៏ទៅជាអាសវៈទៅបើវាមានអាការៈដើម្បីទាញបន្លិចសត្វឲ្យលិចចុះក្នុងវត្តៈក៏វាជាអោខៈទៅលោភៈហ្នឹងបើសិនវាមានសភាពជាអាការៈចងក្រិសត្វទុកវាក៏ទៅជាយោគៈទៅយល់បានទេអញ្ចឹងចាតាំងត្រូវការពិចារណាច្រើនពិចារណាអត់និងច្រើនថែមទៀតលោកគ្រូសូមអនុញ្ញាតទីមសូមអនុញ្ញាតបានន័យថាអាយុអនុសយៈហ្នឹងវាជាបាទឲ្យកន្លែងទាំងអស់សំបីតែនៅក្នុងអាសវៈអោខៈយោគៈគន្ធៈឧបាទានអ្នកហ្នឹងកើតបន្តពីវាអញ្ចឹងគ្រប់កន្លែងអញ្ចឹងតែម្ដងលោកគ្រូមិនថាវាអញ្ចឹងតែពិតវាមាននៅនឹងស្រេចមានស្រេចក៏ប៉ុន្តែវាអត់ចេញអាការៈមកវានៅត្រាំនៅហ្នឹងចាបាទប៉ុន្តែនិយាយដល់វិធ័យត្មងនិយាយដល់វិធ័យយើងមើលមិនឃើញតើបើនិយាយដល់វិធ័យវាលែងជាអនុសយៈហើយចាតើណាដោយថាពេលណាដែលវាទៅប្រកបជាមួយនឹងជាវណ្ណៈក្នុងគណៈដែលជាវណ្ណៈកំពុងប្រព្រឹត្តទៅអាហ្នឹងវាលែងជាអនុសយៈហើយឧទាហរណ៍ដោយលោភៈមូលចិត្តកើតឡើងលោភៈមូលចិត្តកើតឡើងគឺលោភៈជាវណ្ណៈចិត្តនឹងលែងជាអនុសយៈហើយលោភៈនោះបើលោភៈនឹងវាជាប់ជំពាក់ឬក៏មានសភាពប្រកាន់តឹងរឹងមាំវាមានលក្ខណៈដូចជាអាការៈស្រវឹងទៅលោភៈនឹងហើយទៅជាអសវៈបាទឃើញទេប៉ុន្តែក្នុងខណៈដែលកន្លងអវជនៈមុននឹងធ្វើឲ្យជាវណ្ណៈកើតនេះត្រង់កន្លែងហ្នឹងដែលត្រង់អវជនៈកែករបស់ចិត្តដែលធ្វើឲ្យដែលដើម្បីកាត់ទ្វាចេញនោះដើម្បីចែកទ្វាពីបញ្ចទ្វាមកមโนទ្វាឬត្រង់កន្លែងណាដែលនិយាយរួមថាសភាពក្នុងខណៈដែលតជាប់អារម្មណ៍ជាមួយនឹងទ្វានោះត្រង់កន្លែងដែលធ្វើអវជនៈហ្នឹងត្រង់មកត្រឹមហ្នឹងចុះមកខាងក្រោមមកដល់ភវាំងគឺប្រុសវាត្រាំនៅហ្នឹងប៉ុន្តែបើកន្លងអវជនៈមកចូលជាវណ្ណៈហើយគឺជាសភាពរបស់កិលេសដែលជាបរិយុទ្ធានៅបរិយុទ្ធានហ្នឹង
បើវាធ្វើឲ្យចិត្តនឹងងោកងុយត្រាំនៅមិនលះបង់ក្នុងអារម្មណ៍ហាក់ដូចជាស្រវឹងក្នុងអារម្មណ៍ហ្នឹងអាហ្នឹងគឺជាអាសវៈហើយបើសិនណាធ្វើចុះនៅក្នុងអារម្មណ៍ហ្នឹងមិនអាចលះបង់បានគេហៅថាងប់ងល់នៅក្នុងអារម្មណ៍ហ្នឹងទៅហ្នឹងជាអោខៈហ្នឹងចាប់ចឹងណាចាចាបានចាំទៅចប់ចាំយើងភីបគ្នាចាំមកចប់អញ្ចឹងបងអេគ្រប់កិលេសទាំង9ហ្នឹងអេគ្រប់កិលេសទាំង9ហ្នឹងវាយើងឃើញផ្លែកគ្នាដោយសារអាការៈវាអាការៈវាកើតឡើងអាការៈបាទអាការៈហើយនឹងការកើតឡើងហ្នឹងអូខេឬថាវាសង្ងំវាអាសំខាន់3នេះ3មិញដែលសរសេរក្រោយបានជាដាក់ទាំងបល័យហ្នឹងគឺសំខាន់ពេលហ្នឹងពេលដែលយើងយកទៅប្រៀបធៀបចាគឺយើងយកអាហ្នឹងហ៎យកបីហ្នឹងឯងទៅព្រៀបគ្នាដើម្បីឲ្យឃើញថាពេលណាដែលជាយើងមើលលោភៈ1វាមានជាអោខៈផងជាយោគៈផងជាអាសវៈផងជាអនុស័យផងលោភៈ1ហ្នឹងណាតែពេលណាលោភៈដែលអាចហៅថាអាសវៈពេលណាដែលលោភៈអាចហៅជាអោខៈពេលណាដែលលោភៈអាចហៅជាយោគៈតែយើងដឹងអា3នេះហើយពេលណាដែលជាគណៈដែលចាត់ជាអនុសិយៈហើយក្នុងគណៈពេលណាដែលចាត់ជាសញ្ញោចិន្នៈអូចិត្តបានន័យថាយើងរៀនមកយោគៈក៏ប្រកបសត្វទុកសញ្ញោចិន្នៈក៏ប្រកបទុកចាចាំបងមិនដឹងបងចាចាអញ្ចឹងបានន័យថាអីកិលេសទាំង9យ៉ាងហ្នឹងវាអាចស្ដាយចេញជាបរិញ្ញាឋានបានទាំងអស់អញ្ចឹងលោកគ្រូបាទអាចជាបរិញ្ញាឋានអាចជាអវិតតមៈអាចជាអនុសយៈក្នុងគណៈដែលកើតឡើងហ្នឹងចាចាលោកគ្រូក្នុងគណៈដែលកើតឡើងដែលអាចមានសភាពឲ្យប្រព្រឹត្តទៅហ្នឹងបងមើលរាប់មើលរាប់ទាំងអស់រាប់អនុសយៈទាំងអស់មកបានប្រមាណថអនុសយៈដូចជាបាន7លោកគ្រូបាទ7យើងមើលអង្គថបានដល់ចេតសិកប្រមាណដូចបានលោភៈ1ទោសៈ1មោហៈ1កំពូល3ហ្នឹងហើយហើយវិចិកិច្ឆាខ្លាំងណាលោកគ្រូវិចិកិច្ឆាមានអ្នកហើយទឹកថេអ៊ូសត្វខ្លាំងទាំង6 7ណាលោកអត់6ចាបាទហើយប៉ណ្ណឹងទាំងអស់ហ្នឹងវាមានមិនមែនតែត្រឹមប៉ណ្ណឹងទេនៅមានសភាពដតីទៀតក៏វាមានសភាពត្រាំដូចគ្នាវាមានសភាពដេកនៅណាក៏ប៉ុន្តែវាមិនដូចទាំង7នេះ7នេះគឺវាមានលក្ខណៈរបស់វាត្រាំដែនកំណត់វាដែលដូចទៅសេនៅក្នុងខ្ញុំប្រែពាក្យត្រាំអវិជ្ជនៈមិញហ្នឹងណាគឺវាត្រាំហ្នឹងវាអាចមានសភាពជាកិលេសបានហើយប៉ុន្តែដតីទៀតវាទៅតែចេញមកដល់ខាងលើបានមានសភាពជាកិលេសដោយថេអ្នកមិទ្ធិអីចឹងទៅរវិចេញមកសិនអញ្ចឹងណាអាហ្នឹងបានវាមានសភាពជាកិលេសដល់អហេរិកអនត្តបៈអីហ្នឹងវាទៅដល់ខណៈបរិយដ្ឋានអ្នកអីទៅបានវាមានសភាពជាកិលេសអញ្ចឹងវានៅតែត្រឹមវានោះវាអត់ទាន់ជាអនុសយៈកិលេសបានវាក្នុងខណៈដែលវាកើតឡើងហើយអញ្ចឹងអាហ្នឹងចាំយើងបែងចែកតាមដំណាក់កាលទៅទៀតបើណាធ្វើឲ្យយល់អា3ចំណុចនេះដើម្បីយើងស្រួលបែងចែកប្រហែលតិចទៅយើងចាប់សញ្ញោជាអ្នកទៅយើងនឹងយកកិលេសៈមកយើងត្រូវយកចេតសិកអកុសលចេតសិកហ្នឹងមករួមដើម្បីដេញរោថាណាជាអាសវៈក្នុងគណៈណាហើយបែងរយៈកាលវាពីប្រោះលោភៈតាំងតែអំពីអាសវៈមករហូតដល់កិលេសៈទាំង9កងហ្នឹង
លោកព្រះនឹងមករហូតហើយនឹងមោហៈហ្នឹងគឺមករហូតអត់មានលាញមួយណាទេចាហើយវិជ័យកិច្ឆាហ្នឹងកន្លែងខ្លះមានពួកខ្លះវាអត់មានវិជ័យកិច្ឆាទេយ៉ាងហេតុអីបានវាបែងចេញទៅយ៉ាងហ្នឹងយ៉ាងហ្នឹងដើម្បីឲ្យដឹងគឺយើងស្រង់សិក្សារយៈកាលរបស់វាគេហៅថាវវដ្ឋៈបាទវវដ្ឋៈប្រាថកាកំណត់កាលការកំណត់កាលនៃការកើតឡើងបាទហ្នឹងហើយការកំណត់កាលនៃការកើតឡើងរបស់ពុទ្ធោទាំងហ្នឹងទៅបានយើងយកមកបែងចែកបានបើអត់យកការកំណត់កាលហ្នឹងទេមកបែងចែករកអនុស័យហ្នឹងអត់ឃើញទេអនុស័យហ្នឹងដែលយើងហៅថាអនុស័យឬអនុស័យហ្នឹងពេលប្រុសអកុសលចេតសកខ្លះតើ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 ប្រកបជាមួយនឹងជាវណ្ណៈតើបានមានសភាពរបស់ខ្លួនយ៉ាងនេះយ៉ាងនេះប៉ុន្តែអនុស័យនេះមិនបាច់ចាំប្រកបជាមួយនឹងជាវណ្ណៈទេគឺនៅត្រាំជាមួយតាំងតែពួកភវង្គពួកអីទាំងអស់ពេលប្រុសវាកើតបានតែបញ្ជាក់ខាងដើមហ្នឹងថាកើតបានជាមួយកុសលក៏បានអកុសលក៏បានអព្យាកតក៏បានបាទតែនៅក្នុងសភៅយើងមិនមានពឹស្ដាច្រើនទេក៏ប៉ុន្តែដីកាលោកបញ្ញលច្រើនហើយបាទនេះបាទយមកាអនុសយយមកានោះបានច្រើនត្រង់កន្លែងហ្នឹងតែនៅមិនយើងឲ្យបានទៅដល់ហ្នឹងណាដល់ហ្នឹងទៅលៀងឆ្ងល់រឿងអស់នេះដែលរៀនដំបូងនេះលៀងឆ្ងល់មិនបានបានពាក្យថាអនុសយៈមិនបានបានឈ្មោះថាកលេសាមិនបានឈ្មោះថាអោខៈលៀងឆ្ងល់អស់ឆ្ងល់ដល់ហ្នឹងហើយតែលឹកគ្រូនៅចុះបើចេតសកដូចដូចគ្នាមែនទេបងចាលឹកគ្រូអោចេតសកដូចគ្នាទេអើតែលោកគ្រូនៅតែអញ្ជើញដែរទៅពួកខ្ញុំចេះតែត្រឹកត្រឹកទៅលោកគ្រូតែទេឲ្យតែប្រឹងទាំងអស់គ្នាទៅលោកគ្រូក៏ប្រឹងបងក៏ប្រឹងទៅផងថាបានទៅដល់កន្លែងនោះទេហ្នឹងហើយសំខាន់គឺយើងចេះចិត្តចេតសិករូបនិព្វានបរមត្ថធម៌4ហ្នឹងណា789ឬ121ហ្នឹងចេតសិក52រូប28ហ្នឹងគឺគ្រប់គ្រាន់សម្រាប់ការរៀនរបស់យើងបើថាអត់ចេះ3បរមត្ថ3ហ្នឹងទេយើងដកនិព្វានទៅព្រោះនិព្វានគឺចប់អត់បាច់និយាយពីព្រោះគ្មានបច្ច័យគ្មានអីនៅក្នុងហ្នឹងទៀតទេអស់ហើយអញ្ចឹងសំខាន់គឺបរមត្ថធម៌3ចិត្តចេតសិករូបនេះមានបច្ច័យមានហេតុយ៉ាងច្រើនសន្ធឹកសន្ធាប់ពេលណាដែលត្រូវអាស្រ័យអារម្មណបច្ច័យពេលណាដែលត្រូវនិយាយរួមគឺលោកយៈនឹងតែមកពេលណាទៅត្រូវអាស្រ័យអវិជ្ជាជាហេតុបច្ច័យពេលណាទៅត្រូវអាស្រ័យអវិជ្ជាដូចគ្នាប៉ុន្តែមិនមែនជាហេតុទេជាអារម្មណបច្ច័យទៅមានពេលខ្លះទៅវាអញ្ចឹងដូចជាយើងធ្វើកុសលធ្វើបុណ្យទានជាដើមអញ្ចឹងពេលខ្លះថាការបូជារបស់យើងគឺមានសទ្ធាកើតឡើងដោយតបោជាវត្ថុដតីផ្សេងអំពីប្រពុតប្រថោប្រសង់ផ្សេងអំពីការបោជាមេត្តាបៃតាគ្រូបាអាចារ្យឧបជាជាដើមដោយតបោជាវត្ថុស័ក្តិសិទ្ធិអីផ្សេងផ្សេងអាហ្នឹងជឿហ៎ជឿហ៎បានតបោជាហ្នឹងសួររកកន្លែងជឿអ្នកអ្នកគ្រូ
អ្នកទៅសត្វជឿលោកគ្រូបាទហើយជឿហ្នឹងសទ្ធាទេជឿហ្នឹងអត់ទេអត់អត់បានអត់មិនមែនជាសទ្ធាទេលោកគ្រូអញ្ចឹងជាជាអីទៅវិញជឿរបៀបហ្នឹងចូលមិឆាទតិចូលទតិបាទត្រូវអញ្ចឹងសំបីតាអឺដូចជាសម័យពុទ្ធកាលមគ្គលិកកោសានៈបុរណៈកសបៈអីជាដើមសិស្សរបស់គាត់សិស្សជឿគ្រូអាចារ្យមែនណាចាជឿជឿតាមគ្រូអាចារ្យគ្រូអាចារ្យបំរៀនវាទៀតណាកាន់យកវាទៀតនោះអញ្ចឹងសិស្សហ្នឹងឈ្មោះថាមានសទ្ធាអត់ទេបាទកត្តិទ្ធិមានកត្តិទ្ធិបាទសភាពរបស់សទ្ធាហ្នឹងគឺវាមិនមែនកើតជាមួយនឹងអកុសលបានណាអត់ទេសូម្បីតែបញ្ញាក៏អញ្ចឹងដែរក៏មិនមែនកើតជាមួយនឹងអកុសលបានដែរអត់កើតតែដូចអ្នកខ្លះនិយាយថាអីអានេះឆ្លាតណាប្រកែរកកលល្បិចមកនិយាយដល់បោកប្រាស់ដោយពួកចៅពួកអីណាឆ្លាតក្នុងកលល្បិចបោកប្រាស់ចេះច្នៃវត្ថុអីយ៉ាងថាអានេះមានបញ្ញាច្រើនណាអាហ្នឹងបញ្ញាមកតើខ្លាំងបាក់ផ្លូវនោះសម័យឡូវគេនិយាយថាមនុស្សនោះមានបញ្ញាតើលោកគ្រូបើមនុស្សគេនិយាយធម្មតាហើយគេឃើញមនុស្សអញ្ចឹងគេថាឆ្លាតឆ្លៀវប៉ុន្តែយល់ទៅវាមិនឆ្លៀវណានេះយើងអាចចាត់ចូលមោហៈមោហៈវិញមោហៈមែនមោហៈអីអាហ្នឹងលោភៈលោភៈអូចាចាប៉ុន្តែហ្នឹងនៅក្នុងនៅក្នុងហតយៈធម្មហតយៈវិភ័ងលេខ80វិ83គឺព្រះអង្គសំដែងនៅក្នុងធម្មហតយៈតកតងជាមួយនឹងប្រងតាហៅលោភៈហ្នឹងថាមាយាលក្ខណៈរបស់មាយាគឺកលល្បិចកលល្បិចចា៎មិនមែនបញ្ញាទេបាទមិនមែនបញ្ញាចា៎ចា៎អញ្ចឹងយើងបែងចែកហ្នឹងពេលដែលយើងរៀនអញ្ចឹងទៅយើងបែងចែកដឹងលោភៈបាទតែប្រកបជាមួយនឹងប្រកបជាមួយនឹងទោភៈនឹងមានកម្លាំងមានកម្លាំងច្រើនទៅវិចែងទៅជាតណ្ហាវិចែងទៅជាមាយាវិចែងនិយាយអញ្ចឹងមានកលបិចច្រើនយ៉ាងនេះយ៉ាងនេះអូឆ្លៀវឆ្លាតទៅប្រកាសឧបធម្មអំពីមោហៈមកគឺថាយើងមើលទៅឃើញថាតាមភាសាលោកយើងថាឆ្លៀវឆ្លាតវាអ្វីមែនទេខាងខោនៅក្នុងអំពើអាក្រក់ចា៎អាមានអ្វីខ្ញុំអំពើអាក្រក់បន្តែបញ្ញាវាកើតតែជាមួយកុសលទេតើវាអ្វីក្នុងអំពើល្អអានោះបានបញ្ញាចា៎នឹងហើយអញ្ចឹងប៉ុណ្ណឹងចុះហើយសង្កេតដំណាក់កាល3ដំណាក់កាលហ្នឹងគឺបរិយត្តានៈអវិតកមៈហើយនឹងអនុសយៈហ្នឹងបានយើងសង្កេតទៅបានយើងដឹងពួកកិលេសហ្នឹងបាទអញ្ចឹងប៉ុណ្ណឹងចុះថ្ងៃហ្នឹងហ្នឹងហើយបង